ាសួស្តីបងប្អូនបងប្អូនស្តុកថ្មីយើងបាទចូលមកមកគ្រឿងនេះហើយបាទទើបនឹងកាត់បានពីម្ចាស់ដើមបាទស្រាប់ឡាននេះដែរគាត់បាទទិញខ្លាញ់គោយកមកជិះបងប្អូនបាទជាមួយនៅប្រភេទ Starrex ឆ្នាំ018 8000បាទបាទស្អាតបងប្អូនបាទឡាននេះតានេះអត់មានបាទប្រវត្តិបុកប៉ះអីទេបាទព្រោះឡានគាត់បាទប្រើថែមែនទែនបាទឡានខ្លាញ់គោគាត់ទិញមកប្រើថែមែនទែនបាទមានប្រវត្តិមកដែរទេបងប្អូនបងប្អូនដែលស្លាញ់ពេញចិត្តបាទផេសតារិចបាទអាចជួយមើលមកគ្រឿងនេះបានបាទ018បាទថ្មីមែនទេឥឡូវអាចបងប្អូនមកជុំសិនបាទស្អាតដែរបាទបានក្នុងលឿនទេបាទសម្រាប់ឡាននេះគឺប្រភេទបាទ full ពេញបងប្អូនបាទ full ពេញបាទអី3ជួរបាទសំដលាមែនទេបាទយើងក៏ថាប្រសាក៏ត្រូវបាទស្អាតដែរបងប្អូនមកឡាននេះបាទគាត់ប្រើថែមែនទេបាទបានគាត់ពេញខ្លាញ់គោបាទនៅសំណុំសិនសានមែនតើបាទតបលើបើកបាទបសិនតាចាបាទខាងក្រោយមកជួរនឹងមកពេទ្យនេះគាត់បើកតបលើគឺសិនតាចានៅខាងក្រោយនឹងមកមកស្អាតបាទខាងក្នុងលើសំណុំសិនបាទបសិនតាគឺឆាអាមែនតើបាទសម្រាប់ឥឡូវនេះគឺបើកបាទថ្ងៃខាងមកតាមគឺក្នុងអីអត់មានឈោអត់មានអីទេបាទបងឲ្យយើងយកមកនេះអត់បានបាទរៀបចំបងប្អូនសម្អាតពូលីនេះទេបាទបើសិនជាបងប្អូនចាប់អារម្មណ៍បាទអាចជួយមើលបានបាទនៅខាងខ្ញុំស្យោ88បាទបាទទៅព្រើបានបាទ72000គីឡូម៉ែត្រទេបាទបាយតិចបាទគីឡូតិចបាទស្អាតឡានគាត់ពេញបាញ់គោយកតប្រាបាទឥឡូវគាត់បាទខ្វាយចេញវិញបើសិនជាបងប្អូនបាទចាប់អារម្មណ៍បាទអាចចាក់កងមកបានបាទឡាននេះស្អាតមែនទេបាទតម្លៃគឺជួលពុកម៉ែបងត្រឹមតែ20000ស្ដាងទេបាទ20000ស្ដាង20800ទេចរចាបានទៀតបាទពុកម៉ែបងតែចាប់អារម្មណ៍បាទប្រភេទបាទស្តារិច018 2000មកគ្រឿងនេះបាទអាចជួយមើលបានបាទឡាននេះពុកម៉ែបងមកទិញយកទៅប្រើលក្ខណៈគ្រួសារក៏ត្រូវបាទជួយបានបាទសមាជិកច្រើនអ្នកឬក៏ពុកម៉ែបងមកយកទៅដាក់ជៀវឬក៏រថតាក់ស៊ីរថយន្តក៏ត្រូវដែរបាទឡាននេះតម្លៃក៏ល្អជូនពុកម៉ែបងប្អូនដែរបាទស្អាតមែនទេបាទប្រភេទបាទឲ្យ3ជួរចេះបាទពុកម៉ែបងប្អូនបាទយកទៅបាទដឹកភ្ញៀវដឹកអីគឺត្រូវដែរបាទបានពណ៌ខ្មៅទៀតបាទហើយមែនទេតម្លៃក៏ពិសេសបាទឡានក៏ស្អាតបាទធានាជូនពុកម៉ែបងប្អូនហើយបាទឡានមួយគ្រឿងនេះអត់មានប្រវត្តិបាទបុកប៉ះឬក៏បាទស្រេះទេបាទឡានបាទពេញខ្លាញ់គោយកទៅប្រើបងប្អូនបាទឥឡូវគាត់ចង់បាទវាយចេញវិញដូរសេរីបាទអញ្ចឹងបងប្អូនដែលចង់បានឡានស្អាតតើអាចជួយតាក់ទងមកបានបាទតម្លៃពិសេសជូនពុកម៉ែបងប្អូនបាទមានការធានាត្រឹមត្រូវពីក្លៀងផងដែរបាទអរគុណច្រើនបងប្អូនបាទសម្រាប់ការតាមដានវីដេអូមួយនេះបាទជួយចុចបាទសៀម្នាក់មួយផងបាទដើម្បីឲ្យបងបងដែលគាត់បាទកំពុងតែស្វែងរកប្រភេទបាទឡានបែបនេះគាត់នឹងបានឃើញផងបងប្អូនបាទអរគុណច្រើនបាទជំរាបលា